ាសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube EMTT ចា៎នៅពេលនេះខ្ញុំមាននៅអព័ត៌មានមួយដើម្បីផ្ដល់ជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែនិយមគាំទ្រតាមដានស្ដាប់ចា៎ពីបណ្ដាសង្គមចា៎ YouTube ចា៎អញ្ចឹងឥឡូវនេះដែរគឺព័ត៌មានដាក់ចំណងជើងថាច្រានសន្លឹកពី Marina Clis កូនកាត់ខ្មែរបារាំងស្អាតខ្លាំងក្នុងសម្លៀកបំពាក់ប្រពៃណីចាស់ចឹងធ្លាប់តែឃើញតារាម៉ូដែលកូនកាត់ខ្មែរបារាំង Marina Clis ហៅសៅម៉ាស្លៀកពាក់ sexy ឥឡូវនាងបដូរមកក្រងឈុតប្រពៃណីខ្មែរម្ដងពិតជាស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់ប្រៀបបានទេពធីតាមកពីឋានសួគ៌អមជាមួយនឹងទេសភាពព្រៃព្រឹក្សាដ៏ខៀវស្រងាត់នេះគឺជាលើកទី1សម្រាប់តារាម៉ូដែលកូនកាត់រូបនេះដែលបានក្រងឈុតបែបប្រពៃណីខ្មែរព្រោះរាល់កម្មវិធីដែលម៉ូដែលនាងចូលរួមមានតែសម្លៀកបំពាក់បែបយុវវ័យសិចស៊ីដល់ពេលបដូរសម្លៀកបំពាក់បែបប្រពៃណីអញ្ចឹងទៅធ្វើឲ្យអ្នកគ្រប់គ្រងគ្រប់គ្នាទ្រាំមិនសរសើរមិនបានពីសម្រស់ដ៏ស្រស់ស្អាតស្រស់សភាដែលពន្លកថ្មីមួយរូបនេះមើលទៅទន់ភ្លន់សុភាពរាបសារថ្លៃថ្នូរបែបនារីខ្មែរតារាម៉ូដែលកូនកាត់ខ្មែរបារាំងសៅម៉ែគឺជាកូនអ្នកភ្នំពេញដែលមានអាយុ14ឆ្នាំចូលប្រឡូកសិល្បៈមុនដំបងតាមរយៈការដើរបង្ហាញម៉ូដអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះនាងហក់ចូលវិថីមួយនេះត្រឹមរយៈពេលដ៏ខ្លីប៉ុណ្ណោះតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីមជ្ឈដ្ឋានទូទៅនិងមានឱកាសក្តោបបានការងារល្អៗជាច្រើនក្នុងវិស័យដើរម៉ូដផងដែរចាអញ្ចឹងគឺទើបតែមានវ័យ14ឆ្នាំទេចាអញ្ចឹងដោយសារតែគាត់ជាកូនកាត់បារាំងចាគឺមើលទៅរូបរាងរបស់គាត់គឺគាត់ខ្ពស់ស្រឡះតែម្ដងចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងអព័ត៌មានចាសិល្បៈមួយនេះចាសូមអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកអ្នកនាងចាអញ្ចឹងសូមបន្តជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយជាមួយនឹងចាព័ត៌មានថ្មីៗជាបន្តបន្តទៀតចាចំណុចពេលនេះផងដែរចាក៏សូមអរគុណនិងសូមជម្រាបលា Yes.